បាទសួស្តីប្រិយមិត្តអរគ្នាស្វាគមន៍មកកាន់ JXSO2 ថ្ងៃនេះខ្ញុំនិយាយពាក់ព័ន្ធអំពី event ថ្មីមួយដែលមានឈ្មោះថា event ដុតនំសែនព្រះខែបាទប្រិយមិត្តណាចំពោះ event នេះផងដែរគឺថ្មីឆ្លាងសម្រាប់ពួកយើងបាទដោយសារពួកយើងមិនដែលធ្លាប់ update event នេះទេបាទការពីមុនមកអញ្ចឹងណាបាទអាចនិយាយបានថាគឺថ្មីសម្រាប់ server របស់ពួកយើងបាទហើយពាក់ព័ន្ធជាមួយនឹងការ update នេះផងដែរគឺពួកយើង update ចន្លោះប្រហែលជាម៉ោង 5:30 ទៅម៉ោង 6 event របស់យើងបាទឥឡូវយើងនិយាយលើ event របស់យើងវិញបាទប្រិមិត្តពេលដែលចង់ចូល event បាទដុតនំសែនព្រះខែគឺប្រិមិត្តតម្រូវឲ្យមក ជប់ NPC មួយដែលមានឈ្មោះថា Wen Chien បាទហើយនៅ Beijing 175 179 បាទដូច្នេះហើយពេលដែលប្រិមិត្តជួប NPC នេះហើយគឺប្រិមិត្តតម្រូវឲ្យមាន1 ចាប់ពី 3 GTT ឡើងទៅបាទពេលយើងចុច click ពីលើហ្នឹងមកឃើញហើយបាទប្រិមិត្តគឺតម្រូវឲ្យមាន GTT 111 ទី 1 ដល់ទី 3 បាទហើយ ចំពោះ1 GTT ហ្នឹងគឺនឹងទទួលបានបាទផាយហ្នឹងគឺចំនួន 20 បាទ 20 ហើយ 1 GTT ទៀតគឺនឹងទទួលបាន flower បាទ flower ហ្នឹងគឺចំនួន 100 ហើយ ទី 3 គឺ 1 GTT នឹងទទួលបាន ឈើ សម្រាប់បង្កាត់ភ្លើងហ្នឹងគឺចំនួន 20 បាទ ឥឡូវនេះគឺខ្ញុំមាន GTT ហើយដូច្នេះគឺខ្ញុំយកមកបាទគឺ I want to exchange 1 GTT ណាបាទ to pie 20 pie អញ្ចឹងទៅយើងយកមួយមកបាទអូខេ បន្ទាប់មកទៀតយើងនឹងទទួលបានផាយហ្នឹងហើយបន្ទាប់មកទៀតគឺយើងយកទី 2 បាទគឺយើងយក flower បាទបន្ទាប់មកទៀតគឺយើងយកមកបាទគឺយើងនឹងទទួលបាន 100 បាទពេលបន្ទាប់ពីយើងបាន 100 flower ហ្នឹងហើយគឺយើងយកចុងក្រោយគឺ wood បាទ wood គឺចំនួន 20 បាទ flower ហ្នឹងមួយសៅណាប្រិមិត្តណាអាហ្នឹងមួយសៅបាទដូច្នេះហើយពេលដែលយើងបាន item 3 មុខនេះហើយ គឺប្រិមិត្តតម្រូវឲ្យចូលបាទ item បាទ GM tool បាទ right click ពីលើវាមកហើយបន្តមកទៀតគឺប្រិមិត្តយកទី 9 ដែលមានឈ្មោះថា bake moon cake អញ្ចឹងណាប្រិមិត្តបាទចុចពីលើវាមកបាទបន្តពីចុចពីលើវាមកគឺវានឹងមាននាទីរហូតដល់ 30 second បាទហើយបញ្ជាក់ប្រិមិត្តផងណាបើសិនបាទប្រិមិត្ត ចុចណានាទីហ្នឹងឡេតឧទាហរណ៍ថាឥឡូវយើងមាន 30 second ហើយបន្តមកទៀតស្រាប់តែយើងអត់បានចុចទេក្នុងម្លងពេល 30 second ហ្នឹងតែវាឡើងដល់ 31 32 អញ្ចឹងណាអញ្ចឹងប្រិមិត្តពេលដែលចុចទៅគឺថានំហ្នឹងគឺបានឧទាហរណ៍ថាយើងត្រូវ យើងតម្រូវឲ្យមាន 8 នំពេលយើងចុចបានអញ្ចឹងណាហើយបើសិនយើងចុចលេតនាទីហ្នឹងគឺថានំរបស់យើងគឺនឹងខូច1 វិនាទីអញ្ចឹងខូចនំ 1 អញ្ចឹងទៅអញ្ចឹង2 វិនាទីខូចនំ 2 អញ្ចឹងទៅអញ្ចឹងបើលើសពី 8 ទៅ 10 វិនាទីគឺនឹងបាត់អានេះមកអា baking oven ហ្នឹងតែហ្មងណាអាកឡោដុតនំហ្នឹងអញ្ចឹងណា ដូច្នេះប្រិមិត្តគឺតម្រូវឲ្យរងចាំមើលនាទីណាបាទនាទីវាគឺមាន 30 second ដូច្នេះហើយគឺប្រិមិត្តតម្រូវឲ្យរងចាំវាចុចមើលវាអញ្ចឹងណាហើយពេលវាកាត់ម្ដងទៅគឺវាអស់ item ដែលយើងផ្លាស់ប្ដូរហ្នឹងអញ្ចឹងណាបាទដូច្នេះហើយគឺយើងរងចាំវាមក គឺវាមាន 3-4 step សម្រាប់យើងចុចបាទឥឡូវគឺយើងដុតនំដំណាក់កាលទី 1 ទី 2 ទី 3 ទី 4 អីចឹងទៅបាទឥឡូវយើងចាំមើលទាំងអស់គ្នាហើយយើងតម្រូវឲ្យមាន GGT បាទគឺចាប់ពី 3 ឡើងទៅដោយសារតែមួយមុខទេគឺយើងអត់អាចបង្កាត់ធ្វើនំបានទេដោយសារអីយើងត្រូវការ 3 មុខផ្សេងគ្នាអញ្ចឹងណាប្រិមិត្តបាទឥឡឡូវយើងរងចាំទាំងអស់គ្នា បាទឥឡូវយើងរងចាំមកបាទយើងដុតនំបាទរងចាំរយៈពេលប្រហែលជាខ្ទង់ 30 second ហើយបន្តមកទៀតបានវាចុះនាទីរហូតដល់ 1 second ចាំយើងត្រៀមខ្លួនចុចបាទចុចហើយយើងនឹងមាន item ល្អៗជាច្រើនសម្រាប់ player ណាហើយចាំពេលដែលយើងបើកមកចាំខ្ញុំពេលដែលវាចេញមកចាំខ្ញុំបើក item នោះសម្រាប់ player បានទស្សនាអ្នកនរគ្នាអញ្ចឹងណាបាទឥឡូវនេះគឺយើងបង្កាត់ភ្លើងឲ្យចេញសិនបាទ ហើយចំពោះអាទិត្យក្រោយសម្រាប់ player គឺនឹងមាន event ផ្សេងទៀតអញ្ចឹងណាប្រិមិត្តណាហើយឥឡូវនេះគឺយើង up សម្រាប់ update សម្រាប់ ថ្ងៃ បនសាន ព្រះខែរបស់យើងបាទគឺយើងមកដុតនំលេងអ្នកនរគ្នាហើយពាក់ព័ន្ធជាមួយនឹង event ដុតនំនេះផងដែរគឺយើងបើករយៈពេលតែមួយអាទិត្យទេណាសម្រាប់ player ណាព្រោះអីដោយសារតែនំសានព្រះខែ event សានព្រះខែយើងនេះវាផុតកំណត់បាទរយៈពេលតែមួយថ្ងៃទេប៉ុន្តែចង់និយាយថាវានឹងទទួលបាន item ផ្សេងៗដែរដែលយើងនឹងទទួលបានណាបាទឥឡូវនេះគឺពេលដែលយើងបើកបាន មិញ នឹង ហើយ គឺ វា នឹង ទទួល បាន ទេ បាទ baking mooncake ហ្នឹង គឺ ចំនួន 8 ទេ ណា ប្រិមិត្ត ណា គឺ វា ចំនួន តែ 8 ទេ ប៉ុន្តែ ដោយសារ មុន ហ្នឹង គឺ ខ្ញុំ បាន បើក អញ្ចឹង ណា ប្រិមិត្ត ណា គឺ ខ្ញុំ បើក បាន បើក ម្ដង ហើយ ដូច្នេះ ហើយ គឺ វា បាន 16 អញ្ចឹង ណា ហើយ ពាក់ ព័ន្ធ ជាមួយ នឹង baking mooncake នេះ អត់ មាន អី ក្រៅ ពី នេះ ទេ បាទ មាន អី របៀប ថា សំខាន់ ខ្លាំង ណា ព្រោះ អី ដោយសារ តា វា មាន ដូចជា item អត់បានការ ក៏ វា មាន ច្រើន គួរសម ដែរ តែ ចង់ និយាយ ថា item ដែល វា បាន ការ ក៏ វា មាន គួរសម ដែរ ប៉ុន្តែ ចង់ និយាយ ថា ឥឡូវ នេះ គឺ ខ្ញុំ នឹង បើក អា នឹង ឲ្យ ប្រិមិត្ត មើល ទាំង អស់ គ្នា បាទ ឥឡូវ គឺ ខ្ញុំ បើក ទៅ បាទ ចុច right click ពី លើ វា ទៅ ហើយ ពាក់ ព័ន្ធ ជាមួយ នឹង អា baking mooncake ហ្នឹង គឺ ប្រិមិត្ត គឺ អាច trade បាន ណា បាទ ឃើញ ហ៎ បាទ គឺ អាច trade បាន Okay, ឥឡូវ នេះ គឺ ខ្ញុំ right click ចុច ពី លើ វា នឹង មក Okay ហ៎ បាទ វា នឹង បាន experience បាន ដូច ជា នំ បាទ នេះ បាន ដូច ជា នំ បាទ នំ ANT50 អី ចឹង ទៅ នំ OBS នំ STO អញ្ចឹង ឥឡូវ ខ្ញុំ ជិះ យើង បន្ត ទៀត បាទ បាទ ឥឡូវ នេះ គឺ នឹង ទទួល បាន experience អី ចឹង ទៅ បាទ ពាក់ ព័ន្ធ ជាមួយ នឹង reward របស់ យើង វិញ គឺ នឹង ទទួល បាន បាទ T point គឺ ចំនួន 1000 បាទ មាន ដូច ជា iron បាទ មាន ដូច ជា បាទ ជា ពិសេស ហ្នឹង គឺ សត្វ ទន្សាយ អា នេះ គឺ ខ្ញុំ អត់ បើក ឲ្យ ទាំង អស់ ទេ ដោយសារ ខ្ញុំ មាន តែ 8 មិញ ហ្នឹង ណា ដូច្នេះ ហើយ reward ធំៗ ដែល វា មាន នៅ ក្នុង event បាទ ដុត នំ សែនប្រខែ ហ្នឹង វា មាន ដូច ជា ទី 1 គឺ សត្វ ទន្សាយ ប្រិយ មិត្ត ណា ទន្សាយ គឺ វា មាន 3 មុខ ផ្សេងៗ គ្នា ណា បាទ នេះ ទន្សាយ បាទ ស្អាត មែនតើ បាទ ព្រោះ អី យើង ថ្ងៃ បន សែនប្រខែ អញ្ចឹង យើង ត្រូវ ជី ទន្សាយ អញ្ចឹង ហើយ បាទ ជី ឆាំងអឺ ណា ប្រិយ មិត្ត បាទ មាន 3 មុខ ផ្សេង គ្នា ណា ហើយ ពាក់ ព័ន្ធ ជាមួយ សត្វ ទន្សាយ ហ្នឹង គឺ ស្អាត មែនតើ ណា ប្រិយមិត្ត បាទ បន្ទាប់ ពី ទទួល បាន សត្វ ទន្សាយ នេះ ហើយ គឺ វា នឹង ទទួល បាន នំ ដែល ខ្ញុំ បាន បញ្ជាក់ ពី លើ ហ្នឹង បាទ គឺ នំ ANT AGI OBS ហើយ អ្វី ដែល ពិសេស ជាង នឹង ទៅ ទៀត ហ្នឹង គឺ នឹង ទទួល បាន outfit ណា ប្រិយមិត្ត ណា គឺ outfit ថ្មី បាទ ហើយ outfit ហ្នឹង គឺ ពាក់ តែ មួយ ទេ គឺ នឹង ទទួល បាន stat គឺ ចំនួន 3 ចូល គ្នា តែ ម្ដង យើង បើ ចាំ ថា ពាក់ អាវ ខោ ឬ មួយ ក៏ ក្បាល យើង ពាក់ តែ អាវ មួយ គឺ យើង នឹង បាន stat តែ 3 តែ ម្ដង ណា ឥឡូវ នេះ គឺ ខ្ញុំ បើក outfit ឲ្យ ប្រិមិត្ត ទស្សនា អ្នក គ្នា បាទ ឥឡូវ គឺ យើង ចុច right click មក ដែល មាន ឈ្មោះ ថា នេះ បាទ ចុច មក បន្ត មក ទៀត គឺ pick up មក បាទ pick up មក ហើយ បន្ត មក ទៀត គឺ យើង យក មក បាទ វា មាន 4 ណា គឺ ចង់ និយាយ ថា outfit ហ្នឹង វា មាន 4 set បាទ ឥឡូវ យើង ចូល ទៅ បាទ យើងយក ទី 1 សាក មក Okay បន្ត មក ទៀត ពេល យើង យក ទី 1 នឹង ហើយ ជា ដំបង ឡើង គឺ គេ ឲ្យ យើង រើស ហើយ បាទ ព្រោះ អី យក stat ដំបង នេះ ស្មើ នឹង stat ក្បាល ណា ប្រិមិត្ត ណា ព្រោះ អី វា មាន cutting speed អី ចឹង ទៅ អា ហ្នឹង វា ស្មើ នឹង stat ក្បាល ពេល យើង ចូល លើក ដំបង stat ដំបង ហ្នឹង គឺ យើង ចូល មក គឺ វា ឲ្យ យើង រើស យក stat ក្បាល មុន ហើយ បន្ត មក ទៀត គឺ ខ្ញុំ យក stat អាវ ជាមួយ នឹង stat ខោ ចឹង ណា ប្រិមិត្ត បាទ ឥឡូវ នេះ គឺ ខ្ញុំ យក stat ក្បាល មុន ខ្ញុំ យក យក increase cutting speed 12% បាទ ឥឡូវ ខ្ញុំ ចុច មក ហើយ បន្ត មក ទៀត គេ ឲ្យ យើង រើស យក stat R ហ្នឹង ណា នេះ បាទ ឃើញ ហើយ មាន in attack អី ចឹង ទៅ អញ្ចឹង ហើយ គឺ ប្រិមិត្ត គឺ ដោយសារ តែ in attack នៅ ក្នុង នេះ គឺ ខ្លាំង ជាង អាវ ធម្មតា របស់ យើង ណា ព្រោះ អី អាវ ធម្មតា យើង គឺ តែ 7% ទេ តែ ពាក់ ព័ន្ធ ជាមួយ នឹង outfit នៅ ក្នុង នេះ គឺ 8% ណា ប្រិមិត្ត ហើយ ចំពោះ STR ហ្នឹង ក៏ វា លើស ដែរ បាទ ចំពោះ stat វា លើស តិចៗ បាទ វា លើស 10 អី ចឹង ទៅ ជា ធម្មតា វា ត្រឹម តែ 30 អី ទេ ប៉ុន្តែ នៅ ក្នុង outfit នេះ គឺ វា 40 អញ្ចឹង ហើយ ប្រិមិត្ត បាទ ចូល រួម 10 នំ អ្នក គ្នា បាទ ឥឡូវ នេះ គឺ ខ្ញុំ យក in បាទ បន្ត មក ទៀត គឺ ខោ ណា ប្រិមិត្ត ណា ខោ មាន HP មាន MP មាន reduce អី ចឹង ទៅ កាត់ អី ចឹង ទៅ អញ្ចឹង ទៅ ខ្ញុំ យក ប្រភេទ ខ្ញុំ យក HP 10% អី ចឹង ទៅ គឺ វា នឹង ទទួល បាន មួយ set អូខេ ប្រិមិត្ត បាទ អញ្ចឹង ខ្ញុំ ពាក់ មក បាទ ឈប់ ខ្ញុំ ដក set នេះ ចេញ សិន អញ្ចឹង ខ្ញុំ ពាក់ outfit នេះ មក បាទ Okay បាទ ប្រិមិត្ត outfit នេះ គឺ យើង ពាក់ តា អាយ នឹង មួយ គឺ នឹង ទទួល បាន មួយ set ហើយ មួយ set នេះ ដូច ខ្ញុំ ដាក់ ពី មុន នឹង អញ្ចឹង គឺ បូក attack increase cutting speed 12% ជាមួយ នឹង in attack គឺ 8% ជាមួយ នឹង បូក បាទ ឈាម 20% អា ហ្នឹង ពាក់ តែ ប៉ុណ្ណឹង គឺ បាន មួយ set ហើយ បាទ គឺ វា បូក ដូច ទៅ អាយ ខោ យើង ដែរ ទេ តែ គ្រាន់ តែ ថា អា នេះ យើង ពាក់ តែ មួយ យើង បាន មួយ set អញ្ចឹង ណា បាទ ឥឡូវ នេះ គឺ យើង ទៅ មើល អាយ មួយ ទៀត បាទ វា មាន 3 4 stat បាទ ឥឡូវ នេះ គឺ យើង អា នេះ គឺ មាន ពណ៌ អី គេ ចេះ នេះ ប្រិមិត្ត បាទ ពាក់ ព័ន្ធ ជាមួយ នឹង ការ ពេល ដែល យើង បើក outfit នឹង ចេញ ហើយ គឺ ថា យើង អត់ អាច break មក វិញ បាន ទេ ណា ប្រិមិត្ត គឺ អត់ អាច break បាន ទេ គឺ យើង ត្រូវ តែ យក បាទ ដូច្នេះ ការ ពៀ ណា ប្រិមិត្ត ណា ពេល ដែល យើង បាន outfit នឹង ហើយ យើង អត់ ចេះ តែ right click វា ដាក់ ទេ បើ ថា ចង់ បើក ចាំ បើក បើ អត់ ចង់ បើក ទេ គឺ អត់ បាន ទេ ណា បើ យើង ចង់ បើក ហើយ ចង់ និយាយ ថា បើ សិន បើ យើង បើក ហើយ យើង ចង់ break មក វិញ គឺ អត់ បាន ទេ គឺ យើង ត្រូវ តែ បើក មក អញ្ចឹង ណា អញ្ចឹង ខ្ញុំ យក standard ដែរ មក ដើម្បី មើល ឃើញ outfit ថ្មី បាទ នេះ បាទ ឥឡូវ ខ្ញុំ យក តណ្ហា មក ខេ ហ៎ បាទ អា នេះ outfit ដែល ខ្ញុំ យក មិញ តណ្ហា ជុំ ខ្ញុំ យក ខុស បាទ ហើយ ខ្ញុំ យក ទី 1 វិញ បាទ នេះ បាទ តណ្ហា មក ពី នេះ វា មាន state ខុស គ្នា អត់ អត់ ទេ បាទ អញ្ចឹង បាន ន័យ ថា យើង យក ទី នេះ បាទ យក ទី 3 វិញ បាទ នេះ គេ មាន 2 ដែរ មាន orange បាទ ឥឡូវ យើង យក សាម អី យក orange មក បន្ត បន្តិច យើង យក អាតាក់ បាទ ជាមួយ នឹង នេះ បាទ អានេះ គឺ set ថ្មី សម្រាប់ ថ្ងៃ បន ចូល បន សែន ប្រខែ មែន ចូល ឆ្នាំ ចិន នេះ អធិស្ស្រ័យ ប្រិមិត ណា គឺ ថ្ងៃ បន សែន ប្រខែ បាទ set ហ្នឹង គឺ ត្រូវ ជាមួយ នឹង ទុនសាយ របស់ យើង តែ ម្ដង ហើយ stat ហ្នឹង គឺ វា បុក 3 stat ក្នុង អាវ តែ មួយ អញ្ចឹង ណា បាទ ឥឡូវ នេះ គឺ ខ្ញុំ ប្រាប់ ពាក់ព័ន្ធ ជាមួយ នឹង revert ហ្នឹង អស់ ហើយ ឥឡូវ នេះ គឺ ខ្ញុំ នឹង បញ្ជាក់ ប្រាប់ ប្រិមិត ពាក់ព័ន្ធ ជាមួយ នឹង outfit របស់ ស្រី វិញ បាទ outfit របស់ ស្រី ក៏ ខ្ញុំ មាន ផង ដែរ បាទ ពាក់ព័ន្ធ ជាមួយ នឹង outfit របស់ ស្រី នេះ គឺ ក៏ វា ស្អាត ដែរ ពាក់ព័ន្ធ ជាមួយ នឹង outfit របស់ ស្រី គឺ មាន 3 4 set បាទ 5 6 set អី ទៀត ចឹង ទៅ មើល ទៅ បាទ ប្រិមិត ឥឡូវ នេះ នេះ ឃើញ ខ្ញុំ ពាក់ ហើយ បាទ outfit របស់ មនុស្ស ស្រី បាទ ខេ បាទ គឺ ក្រហម ងាង តែ ម្ដង ខ្ជូត ចង់ និយាយ ថា ខ្ជូត តែ ម្ដង ចឹង ណា បាទ ឥឡូវ គឺ ខ្ញុំ right click មក ដើម្បី យក outfit ថ្មី បាទ មាន red មាន pink មាន green មាន អី ចឹង ទៅ បាទ ឥឡូវ ខ្ញុំ មាន red ហើយ ណា ឥឡូវ ខ្ញុំ យក pink ម្ដង នេះ អានេះ គឺ ពណ៌ ផ្កាឈូក set នារី ចិន ហ្មង បាទ នេះ scenery ជប៉ុន ណា បាទ ឥឡូវ យើង យក មួយ ទៀត មក យើង មាន green មួយ ទៀត ណា ឧស្សាហ៍ set ស្រី មាន ច្រើន ជាង set ប្រុស បាទ ឥឡូវ ខ្ញុំ យក អាវ ទី 3 មក អូ នេះ ពណ៌ នេះ ចាំង ដល់ ក ហ្មង ប្រិយមិត្ត អើយ ឃើញ បាទ ស្អាត មែនតើ ទៀត យើង យក ទៀត មក នេះ មាន set ផ្សេង ជាង នឹង ទៀត មាន សបោ បាទ set ស្រី គឺ សបោ មែនតើ ដឹង ហើយ បាទ ព្រោះ នារី ចូល ចិត្ត តែង ខ្លួន ណា ប្រិយមិត្ត បាទ នេះ ពណ៌ ទឹកសមុទ្រ ហើយ ចឹង ទៅ គឺ ត្រូវមក បាទ វាពណ៌លឿង ពណ៌អី ទៀត ចឹង ខ្ញុំ យក ប៉ុណ្ណឹង សិន ឲ្យ ប្រិមិត្ត អ្នក ដារ៉ូ ខ្លួន ឯង ណា បាទ នេះ មាន set លឿង set អី ចឹង ទៅ ហ្នឹង ហើយ សម្រាប់ វីដេអូ នេះ គឺ មាន តែ ប៉ុណ្ណឹង ទេ សម្រាប់ ប្រិមិត្ត ហើយ ហ្នឹង ហើយ ជូន ពរ ឲ្យ ប្រិមិត្ត បាទ ជា ផត ពី ជំងឺ បាទ COVID បាទ ព្រោះ អី ថ្ងៃ នេះ គឺ ថ្ងៃ បនសាន ប្រខែ នៅ យប់ នេះ ណា បាទ ដូច្នេះ ហើយ ហ្នឹង ហើយ មាន តែ ជូន ពរ ដល់ ប្រិមិត្ត ទាំងអស់គ្នា ទេ បាទ វីដេអូ នេះ មាន តែ ប៉ុណ្ណឹង ទេ បាទ អរគុណ ប្រិមិត្ត ទាំងអស់គ្នា បាទ ជំរាបលា បាទ បាយបាយ